ตาเมเรียนมันเมียนขลุ่นอนาตาในขนมพระพุทธศาสนาคบคเนียปีเมเรียนเมียนขลุ่นอัตมาในขนมปรุมัญศาสนาโดยไม่ได้คลาดับไปอารมณ์เนี่ยการตายโยชบะปีเพียบคบคเนียระเวียงเมเรียนแตงปียืงเชื่อมโซมในตีนเรื่องมุยเมียนเมตมันเนี่ยได้ตรจิงติดบังดับไปรำดอกโยกนโกมกวิญนโกนุเมียนสดัดมืออ่องได้แต่เมียนเสนาคลังปุกายปีเนี่ยเนื้อจำกาปีจินเนจไอเมตมันเนี่ยนุก็มีนตีปรักษายุทธศาสตร์ดอกลังปุกายปีเนี่ยผ่องได้แต่จำดออยู่บอลหายปุเกตังปีก็คือเจียบองพโอนหนึ่งคเนียผ่องได้ตีปรักษายุทธศาสตร์ปีเนี่ยได้เจียบองพโอนคเนียนี้บานยุทธสอบคเนียเลยยุทธศาสตร์มวยได้มีประสิทธิภาพบางพอดในขนมการรำดอกยกนโกมวยนี้คือถาตามระยะการจับยกสดัดในนโกนุกอ่อยบานซึ่งดูสุดท้ายตามีนยุทธศาสตร์ไว้ขลัดดับไปโจเตยจับสดัดนุกอ่อยบานลูกตีปรักษาเจียบบองบานเอายุทธศาสตร์ถาดับไปโจเตยจับสดัดนุกอ่อยบานเนี่ยเตยแต่สกอถาตาเพิ่นเพียเละขณะระบอบสดัดนุถ้าตาก็มีลักษณะเตียบหรือขปัวซอหรือขมือแบบนี้หรือก็แบบนู้โดยเฉพาะในเป็นได้เนี่ยบานโจแต่ดาวบรรทุกสดัดรุ่ยหายคือเนี่ยบานเคยมนุษย์ได้มีพันเพียแบบนู้โจจับโยมมานุหายคือจิตสดัดลูกที่ปรึกษาจีบโอนบานเอายุทธศาสตร์ถาดับใบโจแต่จับสดัดบานเนี่ยเตยแต่สกอลอัมพีพันเพียและคณะระบอบเสนาแต่งปีได้มันเมจิตสดัดนู้เสนามวยเตียบเสนามวยขปัวแบบนี้หรือก็แบบนู้โดยเฉพาะในเป็นได้เนี่ยบานโจแต่ดาวบรรทุกระบอบสดัดนุหายเนี่ยนั่งเคยหนึ่งมนุษย์ได้มีพันเพียโดยเสนาแต่งปีนู้ปุเกนุหายมันเมจิตสดัดนุลายโจเนี่ยจับมนุษย์ได้มันมีพันเพียโดยได้บานเรียบร้อยในเสนาแต่งปีนู้ปุเกนุหายคือจิตสดัดยุทธศาสตร์แต่งปีขังเหลือมันมียุทธศาสตร์นามวยขอบเตคือวิปริตโดยจิมเมเรียนนึงนิพองได้มันคือเมเรียนมันมีขลุ่นอนัตตาระบบพระพุทธศาสนานั่งเมเรียนมีขลุ่นอัตมาระบบปรมัญญศาสนาโดยขณีนิพองได้ลูกตีปรักษาบ่องดำนางเอาปรมัญญศาสนาลูกตีปรักษาพระโอดำนางเอาพระพุทธศาสนาได้จีบองพระโอหนึ่งขณีปรมัญญศาสนาหนึ่งพระพุทธศาสนาคือจีศาสนาบองพระโอหนึ่งขณีไม่ตอบหนูดำนางเอาขลุ่นเนี่ยได้ตรายรูปดอนโกหมกวิ่งนโกดำนางเอารูปกายระบบเนี่ยจังรูปดอนรูปกายยกมากรุบกรองวิ่งแต่เนี่ยมันอาจกรุบกรองนโกรูปกายระบบเนี่ยบานล้อยบานเนี่ยโรคมันเคยหรือจับมันบานสดัดในนโกนุสดัดคือชีดำนางเอาทอมจิตตระดังระบบเนี่ยเสนาแต่งปีโนคือดำนางเอารูปกายหนึ่งจัดระบบเนี่ยดำไปเราเอาเคยสดัดได้ชีสเตตระดังนูพระพุทธศาสนาบ้านบังเรียนเอามนุษย์ยืงเอาสกอร์ในทอมจิตรูปกายหนึ่งจัดหายได้เบี้ยเหมือนแม่นชีทอมจิตตระดังนูเลยคือถารูปกายนั่งจัดจีอนัตตาโดยชนิดดำไปจับสดัดได้จีทอมจิตตระดังในขนมขลุ่นในอ่อยบ้านในขนมพระพุทธศาสนาที่เอาเนี่ยปฏิบัติปะได้ใส่มันเอาจับจรลำโยกเสนาเตียงปีนู้ได้คือจีรูปกายนั่งจัดนุเองถ้าจีทอมจิตตระดังนูไล่ปรุธานี่คือหาทาจีมีจีปะได้ใส่จำนายอันในขนมปรุมัญศาสนาวิญได้จีตีปรักษาจีบองที่บ้านบังเรียนเนี่ยปฏิบัติเอาสกอลในธรรมจิตจิตดัดได้จิตธรรมจิตตระดังนี้แต่บัดดองบักการหนามนุษย์ปฏิบัติเราคือธรรมจิตได้มีพันเพียและคณะจิตดัดได้จิตธรรมจิตตระดังนู้โจประเลงคลุนโจแต่ขนมธรรมจิตตระดังนู้แต่บัดดองเตอธรรมจิตดังตระดังนู้คือจิตดัดนู้หายสมนุหรือก็จำหน่ายการรำลึกในตำนวนมีเกี่ยนังการบรรจบในสังเกตศาสนาตามระยะตัวสนวิจีตระดังสกอตำเนิบนี่มีตัวนิติสำคัญนะในขนมเนียมจีอัญญกันดาในขนมกาบศักษาในตำนวนระเวียงมีเกียศาสนาระเวียงพระพุทธศาสนาในปรมัญญศาสนาในขนมประเทศขมายยืงลางวิญตำนวนกับใบบะประสามบานในบรรทอจบกอบยังเชยในขนมพนักกำเนิดโกนขมายระบายยืงหมกจิจรานจำนวนหมกหายระโหดมาดอเปปัจจุบันนี้โดยเฉพาะในเป็นในคือจิเปียได้โกนขมายในขนมสมัยวิชีศาสตร์ตำเนิบอย่างนี้จับดามเลี้ยงจุมเรียสำอาดหนึ่งลบบำบัดวีเอาเจงปีพนักกำเนิดระบายโกนขมายยืงหายบางเบ็ดดงตัวเยอะในสัจจะเพียบดอกอจาได้โดนตาทะเลาะแต่บานสมัยรัฐแต่ดอลกำลังกำปูในสมัยโบราณนู้เมื่อดอลขนมเมเรียนจงกล่าวนี้ยังบานดังหายขาเตียงคลำซาถอนึ่งคลำซาปฏิบัติเตียงในขนมพระพุทธศาสนาในขนมปรมัญญศาสนาคือมีนกูดาวรวมสำคัญแต่บุยคือบางเรียนมนุษย์เอาเจกรุบกรองจัดขลุ่นเองนังเอาเจเลี้ยงสำอาดจัดขลุ่นเองเอาบานเชลทลาละอ
ដើម្បីអនុញ្ញាតឲ្យចិត្តយើងអាចមើលឃើញនៅសច្ចភាពអំពីសតិដឹងខ្លួនឯងដែលជាធម្មជាតិត្រាស់ដឹងនេះហើយជំលោះរវាងសាសនាទាំងពីរតែងតែកើតពីបុគ្គលដែលអវិជ្ជាដែលមិនទាន់យល់ពីសច្ចភាពមួយនេះដោយសារតែនៅមានការប្រកាន់ជាប់ស្អិតជាមួយមាគ៌ារៀងៗខ្លួនដោយមិនព្រមបើកចិត្តបើកបេះដូងរៀនសូត្រពីខ្លឹមសារពិតពីគ្នាទៅវិញទៅមករួចវាតម្លៃមាគ៌ាអ្នកដទៃខុសដោយផ្អែកលើមាគ៌ារបស់ខ្លួនឧទាហរណ៍បក្សីមិនអាចវាតម្លៃត្រីព្រោះមិនហោះហើរហើយត្រីក៏មិនអាចវាតម្លៃបក្សីព្រោះថាមិនអាចចេះហើរនៅក្នុងទឹកបានផងដែរមាគ៌ាទៅកាន់សច្ចភាពតែមួយមិនអាចសម្រេចបានតាមរយៈតែសេចក្តីប្រកាន់នោះទេតែវាជាផ្លូវនៃការស្វែងយល់ពីគ្នាទៅវិទ្យាសាស្ត្រនៃការត្រាស់ដឹងបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការយកការពិតមកបញ្ជាក់ដើម្បីបញ្ចប់នៅសេចក្តីជំលោះការទាស់ទែងហើយនឹងអាចជួយរំលាយនៅសេចក្តីប្រកាន់ទាំងអស់នោះតាក់ទងនឹងមេរៀនមិនមានខ្លួនឬអនត្តានិងមេរៀនមានខ្លួនអាត្មាមានសំណួរមួយដែលមនុស្សយើងជាច្រើនតែងតែមានចម្ងល់អំពីមេរៀនមិនមានខ្លួនឬក៏អនត្តានៅក្នុងព្រះពុទ្ធសាសនានិងមេរៀនមានខ្លួនអាត្មានៅក្នុងព្រហ្មញ្ញសាសនាសំណួរសួរថាតើហេតុអ្វីព្រះពុទ្ធសាសនាបង្រៀនថាមិនមានខ្លួនអនត្តាតែបែរជាមាននៅក្នុងព្រហ្មញ្ញសាសនាបង្រៀនថាមានខ្លួនឬអាត្មាសំណួរសួរទៀតថាហេតុអ្វីបានជាព្រះពុទ្ធសាសនាបង្រៀនថាមិនមានព្រះហើយព្រហ្មញ្ញសាសនាបង្រៀនថាមានព្រះដូចយើងបានដឹងហើយថាគោលដៅរួមនៃសាសនាទាំងពីរគឺដឹកនាំមនុស្សយើងឲ្យរកឃើញនៅធម្មជាតិត្រាស់ដឹងដែលមាននៅក្នុងខ្លួនមនុស្សដែលនៅក្នុងព្រះពុទ្ធសាសនាហៅថាធម្មជាតិត្រាស់ដឹងនោះថាជាព្រះនិព្វានរីឯនឹងនៅក្នុងព្រហ្មញ្ញសាសនាហៅធម្មជាតិត្រាស់ដឹងនោះថាជាធាតុព្រះនោះមានន័យថាបុគ្គលដែលរកឃើញព្រះនៅក្នុងព្រហ្មញ្ញសាសនាគឺជាបុគ្គលដែលរកឃើញព្រះនិព្វាននៅក្នុងព្រះពុទ្ធសាសនានោះហើយថ្មីត្បិតតែសាសនាទាំងពីរមានគោលដៅតែមួយតែវិធីសាស្ត្រដែលយើងអាចថាវាគេឆ្ពោះទៅរកការស្វែងរកទៅរៀនស្វែងរកនិងពិសោធន៍ធម្មជាតិត្រាស់ដឹងនោះគឺវាមិនមានលក្ខណៈដូចគ្នាឡើយមេរៀនមិនមានខ្លួនឬហៅថាអនត្តារបស់ព្រះពុទ្ធត្រូវបានគេចាត់ទុកថាជាវិធីសាស្ត្រផ្លូវអវិជ្ជមានឬហៅម្យ៉ាងទៀតថាជាមាគ៌ាបដិសេធចំណែកឯមេរៀនដែលមានខ្លួនឬហៅថាអាត្មានៅក្នុងព្រហ្មញ្ញសាសនាត្រូវបានគេចាត់ទុកថាជាវិធីសាស្ត្រផ្លូវវិជ្ជមានឬហៅម្យ៉ាងទៀតថាជាមាគ៌ាដែលព្រមទទួលយកសម្រាប់មាគ៌ាទាំងពីរនេះគឺមិនមានមាគ៌ាណាមួយខុសឡើយព្រោះថាមាគ៌ាទាំងពីរសុទ្ធតែដឹកនាំមនុស្សឲ្យទៅរកឲ្យឃើញនៅការត្រាស់ដឹងតែមួយដូចគ្នាជាទូទៅការដែលមានគោលដៅមួយតែមានជម្រើសផ្លូវឬក៏វិធីសាស្ត្រច្រើននៅក្នុងការដើរទៅសម្រេចឲ្យដល់គោលដៅនោះគឺវាប្រៀបដូចជាគោលដៅយើងឡើងទៅលើភ្នំដូចនេះដែរនៅពេលយើងកំពុងតែនៅក្បែរជើងភ្នំយើងអាចប្រកាន់ថាតើតែឡើងពីខាងនេះទើបយើងអាចឡើងទៅដល់កំពូលភ្នំតែនៅពេលដែលយើងឡើងទៅដល់កំពូលភ្នំទើបយើងដឹងថាអូយើងអាចឡើងដល់កំពូលភ្នំពីទៅខាងណាក៏បានដែរដូចគ្នានេះផងដែរបុគ្គលដែលយល់នៅសច្ចធម៌ឬបុគ្គលដែលត្រាស់ដឹងគឺជាបុគ្គលដែលបានឡើងទៅដល់កំពូលភ្នំផុតនោះហើយពួកគេតែងតែមើលឃើញថាមាគ៌ានៅក្នុងសាសនាទាំងឡាយសុទ្ធតែមានគោលដៅតែមួយគឺបានមកដល់នៅកំពូលភ្នំនេះដូចគ្នាព្រះពុទ្ធព្រះយេស៊ូវគ្រីស្ទនិងបុគ្គលត្រាស់ដឹងទាំងឡាយដែលបានមកជួបជុំគ្នានៅកន្លែងប្រសពគ្នានេះតែមួយដោយសារថាមានសច្ចភាពតែមួយតែក៏អាចមានជម្រើសផ្លូវដើរជាច្រើនទើបមានសាសនាជាច្រើននេះផងដែរដែលកើតមានឡើងនៅលើโลกដែលសាសនានីមួយៗគឺតំណាងឲ្យនៅមាគ៌ាខុសៗគ្នានីមួយសម្រាប់មនុស្សលោកនៅក្នុងការធ្វើការជ្រើសរើសនៅផ្លូវប្រតិបត្តិទៅកាន់សច្ចភាពនោះឲ្យបានសមស្របតាមបុគ្គលិកលក្ខណៈតាមប្រពៃណីតាមជាតិសាសន៍ឬក៏តាមភាសារៀងខ្លួនរបស់ខ្លួនជាដើមសំណួរសួរថាតើអ្វីគឺជាមាគ៌ាបដិសេធរបស់ព្រះពុទ្ធសាសនាគោលដៅនៃការត្រាស់ដឹងគឺជាការស្គាល់នៅធម្មជាតិពិតរបស់ខ្លួនឯងដែលយើងហៅថាជាធម្មជាតិត្រាស់ដឹងដូច្នេះដើម្បីស្គាល់នៅធម្មជាតិត្រាស់ដឹងខ្លួនឯងដែលមិនមែនជារូបកាយហើយក៏មិនមែនជាចិត្តនេះនៅក្នុងមាគ៌ាព្រះពុទ្ធសាសនាគេបង្រៀនឲ្យអ្នកប្រតិបត្តិផ្ដោតសមាធិមើលនៅអ្វីដែលមិនមែនជាធាតុត្រាស់ដឹងនោះហើយអ្នកប្រតិបត្តិត្រូវតែប្រតិបត្តិធ្វើសមាធិមើលឲ្យឃើញនៅសច្ចភាពពីភាពដែលមិនមែនជារបស់ខ្លួននៃរូបកាយនេះដូច្នេះយើងត្រូវបដិសេធរូបកាយនេះចេញព្រោះថាធម្មជាតិរបស់វាគឺជាអនត្តាចិត្ត
ឬនាមរបស់មនុស្សយើងក៏គឺដូចគ្នានេះដែរអ្នកប្រតិបត្តិត្រូវតែបដោតសមាធិមើលឲ្យឃើញអំពីធម្មជាតិដែលមិនមានខ្លួនឬមើលឲ្យឃើញនៅធម្មជាតិអនត្តារបស់វាបើចិត្តមិនមែនជាខ្លួនឬបើចិត្តជាអនត្តាដូច្នេះចិត្តក៏មិនមែនជាខ្លួនពិតរបស់យើងដែរយើងត្រូវតែបដិសេធចិត្តដូច្នេះក្នុងមេគាបដិសេធរបស់ព្រះពុទ្ធគឺថាបដិសេធនៅអ្វីដែលមិនពិតឬបដិសេធអ្វីដែលមិនមែនជាខ្លួនពិតបើធម្មជាតិអ្វីដែលមិនមែនជាខ្លួនពិតគឺត្រូវបដិសេធចោលទាំងអស់ចុះថាតើធម្មជាតិត្រាស់ដឹងខ្លួនឯងនោះគឺជាអ្វីធម្មជាតិត្រាស់ដឹងខ្លួនឯងរបស់មនុស្សយើងនោះគឺថាធម្មជាតិដែលមិនមែនជាធម្មជាតិមិនពិតទាំងអស់នោះហើយនោះដែលគេហៅថាជាមេគាបដិសេធហើយដែលវាគឺជាបច្ចេកទេសប្រតិបត្តិមួយដែលមាននៅក្នុងមេគាយូហ្គាត្រង់ចំណុចរំដោះចិត្តតាមរយៈចំណេះដឹងនោះឯងសំណួរក៏សួរទៅទៀតថាតើអ្វីទៅជាមេគាព្រមទទួលយករបស់ព្រហ្មញ្ញសាសនានោះនៅក្នុងមេគាព្រមទទួលយកឬក៏មេរៀនមានខ្លួនឯងហៅថាអាត្មារបស់ព្រហ្មញ្ញសាសនានោះដើម្បីឲ្យមនុស្សបានស្គាល់នៅធម្មជាតិពិតនៃខ្លួនឯងដែលជាធម្មជាតិត្រាស់ដឹងរបស់ខ្លួនឯងនេះនៅក្នុងព្រហ្មញ្ញសាសនាគេបង្រៀនអ្នកប្រតិបត្តិអំពីលក្ខណៈធម្មជាតិត្រាស់ដឹងនេះតែម្ដងគេបង្រៀនថាធម្មជាតិត្រាស់ដឹងនៅក្នុងខ្លួនរបស់មនុស្សគឺជាធាតុព្រះដែលមិនប្រែប្រួលមិនដូចជាធម្មជាតិរូបកាយនិងចិត្តនោះទេធម្មជាតិត្រាស់ដឹងដែលមាននៅក្នុងខ្លួនគឺជាអាត្មាដែលមាននៅក្នុងខ្លួនជានិច្ចហើយដែលនៅខ្ពស់ផុតអំពីរូបកាយនិងចិត្តនេះធម្មជាតិត្រាស់ដឹងគឺជាអ្នកមើលមកលើចិត្តនិងរូបកាយនេះធម្មជាតិត្រាស់ដឹងគឺជាទីនៃសមាធិឬក៏ជាទីកន្លែងនៃសេចក្តីស្ងប់សុខនិងជាកន្លែងដែលមនុស្សអាចរួចរំដោះពីទុក្ខសោកទាំងឡាយអ្នកប្រតិបត្តិត្រូវសមាធិមើលឲ្យឃើញនៅធម្មជាតិត្រាស់ដឹងនេះរួចព្រមទទួលយកនិងរស់នៅជាការត្រាស់ដឹងនេះតែម្ដងដែលនេះគេហៅថាជាមេគាព្រមទទួលយកបាទសម្រាប់បងប្អូនដែលបានអាននិងស្ដាប់នៅសំឡេងសៀវភៅសំឡេងខ្លីៗរបស់យើងខ្ញុំរួចហើយប្រសិនបើបងប្អូនមានបំណងចង់ស្ដាប់និងអានមេរៀនពេញនិងសំឡេងពេញលេញតែម្ដងបាទសូមតែចូលទៅកាន់ website trashdeng.com បាទគឺសរសេរ TRAS trashdeng.com បាទដូចនេះបងប្អូនអាចនឹងចូលទៅអាននិងស្ដាប់នៅវីដេអូនិងសំឡេងពេញលេញតែម្ដងនៅក្នុង website របស់យើងសម្រាប់ជំហានបន្តទៀតបាទសូមអរគុណ